សួស្តីអ្នកខ្ញុំសូមស្វាគមន៍មកកាន់វីដេអូថ្មីហើយខ្ញុំសូមឆ្លើយទៅកាន់ comment បងប្អូនម្នាក់ដែលគាត់បានសួរពី microphone របស់ខ្ញុំដែល microphone របស់ខ្ញុំគឺជាប្រភេទ Mino ដែល brand model វាគឺ P200H ដែល model នេះដែរមានតម្លៃប្រហែលជា60ដុល្លារខ្ញុំទិញនៅក្នុង Facebook page មួយដែលមានក្បាល bass ហើយបូកជាមួយនឹងជើងធរវានេះអាធម្មតាតម្លៃប្រហែលជា8ដុល្លារតែចំពោះ quality ដូចគ្នាយើងបានស្ដាប់ចឹងខ្ញុំមិនបាននិយាយទេទាំងអស់វីដេអូមុនហើយនឹងវីដេអូហ្នឹងក៏ខ្ញុំអត់និយាយដែរខ្ញុំគ្រាន់តែ record ហើយខ្ញុំយកចូលទៅក្នុង Premium Pro ខ្ញុំកាត់ជាមួយនឹងវីដេអូថតជាវីដេអូសាមតែម្ដងហើយគ្នាយើងស្ដាប់ទៅឃើញ quality ហីតើទៅជួយយកបានអត់ចឹងណាហើយប្រអប់វាគឺតម្រងបែបនេះជាងអាចដកមើលបានទិញមកមានអីទេមានតែ microphone មួយហើយនៅក្នុងហ្នឹងមានប្រាប់ប្រាវាមួយចំនួនប៉ុន្តែមិនច្រើនទេនេះឯងមានប្រាប់ប្រាវាមួយចំនួនមានជើងមានអីចឹងទៅហ្នឹងហើយហើយមានmicrophone មួយហ្នឹងហើយមានតែប៉ុណ្្នឹងអរគុណសម្រាប់សំណួរហើយបើសិនជាគ្នារៀងមានសំណួរអីផ្សេងទៀតអាចសួរបានដោយសារតែខ្ញុំទនេហើយខ្ញុំនឹងឆ្លៀតឆ្លើយសំណួរគ្នាយើងទាំងអស់គ្នាទៅតាម comment របស់គ្នាយើងអរគុណច្រើនសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត